ប្រសងទៅសាពះប្រសក់ខុសយើងសុំយើងរៀនថារូបនឹងលៀងតាមពីកម្មនោះឯណាតាមពីកម្មយ៉ាងនេះចឹងរូបនឹងលៀងតាមពីកម្មនឹងខែបច្ច័យរបស់នាមនឹងរូបអញ្ចឹងយើងសិក្សាទៅមិញថាកម្មមួយឯងកម្មមួយទេគឺអំពើល្អអំពើអាក្រក់អំពើល្អមានការឲ្យទានរសាសិល5រសាសិល8រសាសិល10សាសិល4ហើយចម្រើនសមថាននឹងហៅអំពើល្អអំពើអាក្រក់គឺមានសម្លាប់សត្វលួចជាប់គេទៅស្រឡាញ់ស្ដីគេទៅស្រឡាញ់ប្រពន្ធគេចាប់កូនចៅគេសួតសុខហកសុខសង្វឹងព្រះជាដើមឬក៏ជាចរិត10សម្លាប់សត្វលួចជាប់គេទៅខុននឹងកាមទៅចាំ4និយាយសុខហកនិយមនិយាយចាប់ដើមនិយាយប្រយោជន៍លោកតាម3ចាំបានសុខគេធ្វើយុទ្ធខ្លួនជាបាទនិខាតទេ10យើងបានដាក់ធម៌ទេសនាសម្ញហើយអំពីចិន3ក្រុមហ្នឹងណាគេចាំហ្នឹងហើយទៅតាមអាតតឯងហើទៅវាជាប់រវិលឆ្នាំឆេះគួរប្រតិកម្មការកើតជាកសិករទោះមានគួរមិនបានខំពេកយកដបមករុំកកខុដុតឲ្យឆ្នាំបានអំពើដែលសំឡាប់សត្វហ្នឹងនាំកសិករនោះឲ្យតែកើតនៅនរោដល់ចេញពីនរោមកមកកើតជាស្អែកក៏នៅភ្លើងងំក៏ឆេះនឹងអស់អំពើទៀតហើយនឹងយើងស្ដាប់មួយទៅឃើញថាអំពើអាក្រក់ញ៉ាំងរូបធរនិមធរនៅក្នុងឋាននរោហើយនឹងដេរិឋានដេរិឋានក៏ជាបញ្ញត្តិរូបធរនិមធរបរមត្តមិនអញ្ចឹងណាយើណានរោក៏ជាបញ្ញត្តិនិមធរវធរជាបរមត្តអញ្ចឹងកម្មនឹងវាជាហេតុនឹងរឿងមួយទៅហើយរឿងមួយទៀតនិយមពីស្ត្រីដែលចាប់បោះទឹកគេសម្រាប់យកគ្រឿងអលង្ការចេញអស់ទុកតែសំពត់ក្រុមរាងកាយហើយគេក៏យកឆ្នាំងដាក់ដីខ្វាច់ងាត់ឲ្យពេញទីចុងកនេះបោះទឹកទម្លាក់ទឹកងាប់ទៅនេះមកពីបាបកម្មអីបាបកម្មគឺជាតិមុនតែតែជាស្រីនោះហើយតែវាជាប់ទៅប្តីនឹងហ្នឹងវាស្រឡាញ់ហើយអញ្ចឹងគេដើរតាមចុះទៅមាននឹងខឹងគេជាប្រអប់ថាលែងព្រៀមកណោះដូចថានំស្ការទៅដើរអីចឹងណាខឹងពេកឲ្យប្តីហូបវោហើយយកឆ្នាំដាក់ដីខ្វាច់ចងខ្សែមកខាងខ្សែមកខាងចងកខ្សែរុញទម្លាក់ទឹកងាប់ខ្សែនឹងទៅបាបកម្មសម្រាប់សត្វនឹងត្រូវញ៉ាំងទៀងនឹងឲ្យតែកើតនៅក្នុងនរោចអញ្ចឹងមានរូបប្រកបនៅក្នុងនរោចនឹងបញ្ញត្តិឈ្មោះកលែងឈ្មោះសក់ដល់អស់ផលកម្មនឹងមកកាយចិត្តត្រីក៏នឹងងាប់នៅទឹកអញ្ចឹងអស់100ជាតិហើយ100ជាតិអឺយំពេពិខុ7អង្គដើរទៅទៅសម្រាប់ទៅក្នុងរូងនឹងថ្មទៅសុខចិត្តអត់បាយពលយកពលថ្ងៃបានថ្មប៉ាន់ចេញថ្មអំពីបាបកម្ម
ការកើតជាកុមារភាពនោះខៀលគូហើយដេញឃើញអាណ័យសត្វដំសងមួយចូលក្នុងរុនដំោតដំោតមានរុន7ហើយញុកមរុនម្នាក់មរុនម្នាក់9ម្នាក់តែញុកតែចាំបានចាំស្អែកហើយដល់ស្អែកទៅខៀលគូកន្លែងដុតសៃទៅភ្លេច7ថ្ងៃបោះឡើងមិញមកដល់ទីនោះបាននឹកឃើញសត្វដំសងដល់ទៅបើឆ្នុកនៅស្គរមានស្បែកទាំងអត់បើអត់ទឹកដាក់ចាញ់មកអាណិតມັນសម្រាប់ពេលលែងទៅអញ្ចឹងគាត់ហ្នឹងទៀតមានសត្វទៅទៀតណាតែມັນដល់សម្រាប់ទេគាត់នឹងទៀតទៀតអញ្ចឹងយើងប្រយ័ត្នណារົບយន្តដាល់យករុនពួររົບយន្តឲ្យណែយករុនសម្អុយស្អាតនេះយ៉ាប់យ៉ែងអាណិតក៏ទៅរឿងណាតែរឿងណាណាបើវាទៅវេទនាចឹងអញ្ចឹងបើយកដល់ស្លាប់យើងក៏ត្រូវនៅក្នុងរន្ធហ្នឹងក៏ស្លាប់ដែរដូចយើងមើលញប់7ថ្ងៃស្មោកម្មស្ងប់ស្ះប៉ិនមានកពូលបណ្ឌិតកែនីប្រមាណ60ទៅ6អរួយកម្លាំងកម្មខ្លាំងជាងកម្លាំងអត្រាតទៅទៀតណាដល់ផុតពី7ថ្ងៃចាប់ដល់មៀលខ្លួនឯងហ្មងអានឹងការញប់ស្ដាប់ហ្នឹង7ថ្ងៃដែរណែអញ្ចឹងមាននឹងរូបណារូបរាងកាយរងទុក្ខរងទុក្ខអត់បាយសហាយទឹកចិត្តតើទុក្ខទំនោរក្នុងចិត្តនេះព្រោះតាមអត់ស្អន់ទេតាមបានទេណាយល់យ៉ាងនេះណែហើយចេះកម្មនឹងមានស្អីជាហេតុទៀតណោណាបណ្ដាលឲ្យធ្វើចឹងមានឧបាទានមួយទៀតប្រកាន់ប្រកាន់ដល់អំណាចនៃតណ្ហាចង់បានអវិជ្ជាលងខ្វៃលងនឹងនិយាយងាយស្រួលថាមិនដឹងថាអំពើដែលធ្វើនឹងនាំឲ្យលំបាកខ្លួនអត់ទៅងងអំពើដែលសម្លាប់អញ្ចឹងជន3សមនឹងដែលធ្វើនឹងអំពើលងអត់ដឹងថាធ្វើអញ្ចឹងតែទៅកើតមករូបទៅព្រឹងឆេះរងទុក្ខរងទុក្ខពីរៀងអត់ដឹងអត់ជឿដល់អំណាចនេះថានឹងលងមកហើយសន្តហានរចង់បានឯគូនឹងវាដូចចិត្តប៉ុន្តែវាមិនដូចចិត្តប្រកាន់បំអញ្ចឹងត្រូវសម្លាប់ចោលឃើញទេអញ្ចឹងចាំមួយម៉ាត់ហ្នឹងយើងមានប្រកប3ខាងដើមអវិជ្ជាសន្តហាកបាត3ហ្នឹងវាហុញវាបាំងអានឹងខាត់បាត់អរជាលងងខៃມັນដឹងថាទឹកទៅព្រឹងឆេះវេទនាកើតដែលបាត់ណាប៉ុនផងចង់ទៅហើយប្រកាន់ប្រកាន់ជាយាមដោយនៃកកកលងងអត់ដឹងថាអំពើសម្លាប់នឹងវាត្រូវទៅកើតនៅរស់អត់អត់ដឹងឡើយកើតពីដីប៉ុនផងក្បាយសាហាយចង់សម្លាប់ទូនឹងប្រកាន់ចំពោះសត្វសន្តាសត្វហើយបានជាយាមអមួយកបាលទៅមកហុំនិកោហ្នឹងហើយដុតអំពើខ្លែងហ្នឹងអំពើទីចានវិជាតណ្ហាបាទីគេឡេះអីយ៉ាណាគេឡេះនៅក្នុងចិត្តវារុញដៃរុញជើងជាងទីចានឹងខាងអកុសល
ដល់ខាងកុសលអានឹងដែរតែកុសលដែរប៉ុន្តែកុសលស្ណាក់ហើយសាក់វិលវត្តដាក់ជានេះកុសលកុសលវិលបកគលធ្វើទៀនធ្វើសលចម្រើនសមាធិដោយអំណាចនៃអរិយធម៌ណាចង់បានគប់ចង់បានសម្បត្តិចង់បានយុទ្ធនៅក្នុងវត្តបង្ការចង់បានកាយទេវតាចង់បានកាយស្បែកខ្លួនស្អិនចង់បានជាអ្នកធំចង់ធ្វើអីគុតីវិស្រៈទៀតនេះអត់ដឹងអរិយធម៌នឹងអត់ដឹងថាស្អិនក៏ប្រសពទេវតាក៏ប្រសពព្រមនឹងក៏ប្រសពមនុស្សក៏ប្រសពដោយសារភ័យប្រសពអត់ដឹងឃើញមនុស្សដែលមានការទេអត់ជាល្ងងហើយដល់ល្ងងបាសនាចង់បានហ្នឹងចង់បានជាទេវរាមណាហើយប្រកាន់ខ្ជាប់នៅសេចក្តីបាសនានឹងហើយចាប់តាំងនៅសោសតចាប់តាំងចាប់ទើបជាជាណាស់ណាដល់ជាអីទៅជាទៅប៉ុន្តែជានឹងនៅក្នុងអំណាចនៃអវិជ្ជាតណ្ហាសេចក្តីបាសនាក្នុងវត្តកុសលកម្មកាលឡើងទៅបង្កាយ៤ទៅបន្ថាទៅខណ្ឌទីនកសាងទីកសាងឡាទីជាដៅព្រះអស់ទៅតព្យានទៅ៣ទៅ១០ចំនួនកម្មថាឃើញទេវតាឃើញភពនៅវិលហ្នឹងអត់បានឃើញបរមត្ថធម៌ទេចឹងទេបាំងអត់មានបានជួបបរមត្ថធម៌នេះក្នុងរូបទេជាវិញ្ញាណហ្នឹងវាអត់បានអាហ្នឹងមានកម្មដ្ឋាន3 40ឆ្នាំបានឫសនុកកលេសនៅជាក់ហ្នឹងជាប់អត់ឃើញមានមនុស្សអត់ឃើញអត់បានស្ ਾਇ យកុសលហើយប៉ុន្តែកុសលហ្នឹងវាដល់ពេលស្លាប់ទៅហ្នឹងទៅវិលហ្នឹងមនុស្សទេវតាឲ្យសោយសុខសម្បត្តិក្នុងមនុស្សបានសម្បត្តិក្រើនកើតជាទេវតាបានសុខកើតជាគុំមានរូបធម៌មានមធម៌នៅក្នុងទាំងអស់តែនៅចាស់ឈឺស្លាប់ចឹងណាចាស់ឈឺស្លាប់ដូច្នេះកុសលហ្នឹងលោកហៅវត្តដាក់ជាមនីកុសលណាវត្តដាក់ជាមនីកុសលឈឺសល់ឈឺបន់ឈឺទៀនឈឺសល់ឈឺទៀននេះប៉ុន្តែនៅក្នុងវត្តដាក់ជាមនីនៃកុសលហៅថាតណ្ហាជាសល់តណ្ហាជាសៃញ៉ាកុសលខបំរើតណ្ហានៅក្នុងតណ្ហាធ្វើបន់ឲ្យបានបត្នាយើងបានជួបនឹងស្ដីប្រពន្ធណាឲ្យបានជួបកូនចៅគ្រប់ទៀតដល់ទៀនមកទៅកន្លែងសូនអញ្ចឹងទៅមកអត់ទៅមានយូមានសាក់មានលេងចាយើងផ្ទះនៅយើងជាអលង្ការមានបរិវារមានស្រីស្នំមានតុកមានតុកខ្លះទីទីតិចតិចប៉ុណ្្នឹងបានហើយមកយកទៀតទេវត្តខ្ញុំនេះកុសលកុសលប្រព្រឹត្តទៅក្នុងបដាអាកុសលវល់វល់ប្រសាទនិកាបានកាវល់វល់ចាប់ចាស់ឈឺស្លាប់ក្នុងនោះចាប់ចាស់ឈឺស្លាប់ក្នុងទេវតា
សច្ចៈជាសត្វសង្គមវល់ទៅវល់មកវល់ទៅវល់មកវល់ទៅវល់មកនៅប៉ុណ្ណឹងឯងប៉ុន្តែមិនទៅខាងក្រោមទេព្រោះសល់ហ្នឹងតែមនុស្សឡើងទៅទេវតាព្រំមានរូបអត់រូបនឹងខាងកុសលហ្នឹងចាប់ពីមនុស្សឡើងចឹងទៅប៉ុន្តែវាមនុស្សជាចាស់វាឈឺវាស្លាប់វានៅតែនៅដដែលអញ្ចឹងសត្វតែមានការងងខ្លាយមិនដឹងថាខាងមនុស្សមិនដឹងថាសម្បត្តិមិនដឹងថាយុស័កមិនដឹងថាបរិវារហ្នឹងបន្តុកនេះទេណាពីនេះអត់ដឹងនឹងខាងអវិជ្ជាអត់ដឹងនឹងអវិជ្ជាហើយកើតសេចក្តីប្រាថ្នាប្រាថ្នាមកមកតែប្រាថ្នាប្រកាន់ហើយការងារនោះចាក់ធ្វើមកទៅបន់ធ្វើទៀនធ្វើសោទៀននេះជាមួយគ្នាតែបើដាក់ទៀននេះគាត់តោះដូច្នេះកម្មមានហេតុអវិជ្ជាតណ្ហាអបាទានកម្មអបាទានហេតុទៅរួចតោះលងងប្រាថ្នាប្រកាន់ធ្វើលងងប្រាថ្នាប្រកាន់ធ្វើលះហើយរៀននឹងរូបចេះតែវិលក្នុងសង្សារវត្តឃើញណាទុបតរៀងកាយជំនួសនាមធរចិត្តគំនិតទាំងពីរនេះចេះតែវិលក្នុងសង្សារវត្តនៅពេលណាកុសលច្រើនស្លាប់ទៅទៅកើតឋានសុខឋានទីនៅពេលណាអកុសលច្រើនស្លាប់ទៅទៅកើតនរកពេទ្យអសុរកាយតែប៉ុណ្ណាវិលទៅវិលមកដោយសារអវិជ្ជាតណ្ហាឧបាទានកម្មវិលទៅវិលមកបានទុកបានទុកអត់បានទុកតាប់ទាន់នៅតាប់ទាន់អវិជ្ជានៅអវិជ្ជាប្រែថាចិត្តពេលងខ្វាយមិនចេះមិនដឹងតណ្ហាសេចក្តីប្រាថ្នាអបាទានសេចក្តីប្រកាន់ចំពោះនៅអ្វីដែលខ្លួនយល់ឃើញប្រកាន់ខាងក្នុងទៅសំណាច់ក៏តាំងរីលើមានចាំមិនទួងឯមុនទេសនាទៅថាអ្វីទាំងអស់ខំលើចិត្តទេរបស់នៅក្នុងចិត្តនឹងលោកណាចិត្តនឹងងងចិត្តនឹងវាសនាប្រកាន់ហើយតែប្រកាន់ហើយគឺរក្សាហើយបញ្ចេញសកម្មភាពបញ្ចេញសកម្មភាពចង់បានឋានៈនេះចង់បានឋានៈនោះគួងខែរក្សាទុកកសាងវត្តណាវត្តនោះជីវររបស់ស្មាអញយល់ទេកសាងអសំណាអសំនោះជីវររបស់ស្មាអញកសាងអ្វីនោះជារបស់អញម្ល៉េះហើយនេះទៀតថាអញមួយម៉ាត់ហ្នឹងប្រែមកអត្តាហ្នឹងគឺវាអត្តាទូខ្លួនម្ល៉េះហើយសេចក្តីសោកសង្រេងសង្រៃតឹងទ្រូងរង្គឿសឹកស្រួលព្រោះទៅរឿងរបស់អញអញត្រូវធ្វើអញត្រូវប្រើជាធ្វើគេធ្វើលើអញមិនបានគឺអញទៅទទួលលើគេនេះអានឹងចូលមកហ្នឹងណាទៅមកហ្នឹងដូច្នេះចេញពីផ្ទះតែនោះចុះវត្តធៀមនេះគួរតើចុះកូនចុះចៅចុះផ្ទះចុះសំបែងមកធ្វើទៀនធ្វើសល់ធ្វើទៀនវាមកជាប់មកជាប់នៅក្នុងនេះទៀតនៅក្នុងអារាមហ្នឹងជាប់អានឹងទៀត
យកយកអញទៀតហើយជាប់ប្រកាន់ហ្នឹងជាប់ហ្នឹងទៀតម្ល៉េះហើយធ្វើកាងយានេះអត់បានសុខទេយំបណ្ដាលខឹងបណ្ដាលស្បៃទៅហើយបណ្ដាលកសាងបណ្ដាលរសាបណ្ដាលនឹងវាទន្ទឹមនឹងកាងនេះគឺតោកសំរែងស្បៃទៅហើយទុកទុំណោះនៅក្នុងនឹងព្រោះហេតុតែអវិជ្ជាតណ្ហាឧបាទានมันបានយល់អំពីបរមត្ថធម៌ឃើញទេខ្ញុំនេះដឹងមកកាយវត្តាណែឥឡូវនេះយើងនាំគ្នាមករៀននេះហៅវិវត្តាណែនិយាយហ្នឹងណែយើងវិញណែវិវត្តាវិវត្តាពីមនីនេះយើងមកនឹងមកយ៉ាណែយើងមកនឹងវិវត្តាពីមនីកុសលត្រៃសខាហ៎តសមាធិបញ្ញាកុសលចញ្ចវត្តាកុសលលែងឲ្យវិលគឺយើងបានវត្តដូចកង់មួយហើយដល់យើងសាងនេះគឺយើងយកដុំមួយទៅសុកតាមកង់ឯកំពុងវឹកអោចាំងនៅលែងវល់ឡើងមកលែងវល់ទៅរកកើតចាស់ឈឺស្លាប់ព្រោះអត់មានទូអត្តាអស់មានត្រឹមតែរូបធម៌នៃមធ្យមដែលប្រព្រឹត្តទៅតាមហេតុតាមបតីម្ល៉េះហើយឃើញអីក៏ស្រួលឮអីក៏ស្រួលដឹងអីក៏ស្រួលវាត្រឹមតែការឃើញកថាត្រឹមតកាដបតាំងត្រឹមតកាបះមុតខាងត្រឹមតកាដឹងវិញ្ញាណនោះវានៅពីនៅត្រឹងណានេះយើងមានហ្នឹងវិបត្តិដាក់ចិត្តនេះក៏សោះអញ្ចឹងសើសមាធិគេដែរនៅក្នុងវត្តដាក់ឡើងដល់វិបស្សនាវិបត្តិដាក់ចិត្តនេះក៏សោះបាទបកគលណាធ្វើត្រឹមនៅសសមាធិប្រកាន់ប៉ុណ្ណឹងវត្តដាក់ធៀមនេះក៏សល់ឡើងដល់វិបស្សនាវិវត្តដាក់ធៀមនេះក៏សល់អញ្ចឹងមិនក៏មិនធ្វើវិបស្សនាតម្រង់ទេតែមិនទៅធ្វើវិធ្វើទៅសល់ធ្វើសមាធិទៅអីបាទនឹងវិវត្តដាក់ធៀមនេះក៏សល់នោះថាបើសិនជាមិនធ្វើអានឹងទេដូចជាផ្ទះគ្មានរឹកទៅលះសសមាធិហ្នឹងជាធម៌មួយមានក្នុងលោកយូរហើយជាធម៌សញ្ញាកើតក្នុងភពហើយជាឫសកែរបស់វិបស្សនាតែក្រៅអំពីសាសនាប្រសាមពុទ្ធมันមានបុគ្គលណាមួយរកឃើញវិបស្សនានោះទេបើឡើយលោកផានយត់ដល់ប្រទុំនៅលើហ្មងសសមាធិជាឫសគល់របស់បញ្ញាចាំបានថាណាតែគ្នាទេតែគ្នានេះវត្តដាក់ធៀមនេះកុសលវិវត្តដាក់ធៀមនេះកុសលបុគ្គលណាគឺទៅសល់ចម្រើនតែសមាធិចិត្តមិនស្គាល់វិបស្សនាបុគ្គលនោះឈ្មោះថារសាកុសលឆ្នាក់វត្តជាមានកតតែបុគ្គលណាបានធ្វើសសមាធិហើយបានឃើញនៅសភាវៈតាមទឹកគឺរូបធម៌មានមកគ្រប់ព្រមទាំងបច្ច័យបុគ្គលនោះឈ្មោះថាបានចេញចាក់អំពីវត្តជាមានកតធ្វើដំណើរចូលទៅកាន់វិវត្តជាមានកតនេះនោះអស់ទួខ្លួនអស់មានទួខ្លួនមានត្រឹមតែរូបត្រឹមតែមាន
តែតែកើតរត់តាមខែតាមបច្ច័យដូច្នេះកាលណាបើយើងយល់ទៅហ្នឹងអត់មានកើតទុក្ខរឿងអីមួយទេពេលណាដែលខ្លួនឈឺចិត្តដឹងទៅឈឺគឺជាវិបាកនៃអកុសលឃើញទេអត់ចៃពេលណាខ្លួនទីសុខសบายចិត្តទទួលគឺជាវិបាកនៃកុសលឃើញទេខ្លួនឯងដឹងខ្លួនឯងអញ្ចឹងបងវាគ្មានទៅយល់ឃើញអីក្រៅពីប៉ុណ្ណឹងអត់ពេលណាយើងកំពុងតែប្រព្រឹត្តទៅស្រួលបាយក៏បានសម្លាញ់ក៏លក់សុខទៅល្អប្រព្រឹត្តទៅនឹងវាមកការយើងនេះជាផលនៃកុសលថាវិបាកហើយបើកំពុងតែឈឺកំពុងតែកើតទុក្ខតិចតឹកទីសាក្នុងកាយកុំទុំនោះព្រមតែដឹងថានេះជាវិបាកនៃអកុសលនេះវានឹងឲ្យដឹងអញ្ចឹងកុំទុំនោះវាជាវិបាកនៃអកុសលនេះដោយឡាននោះឡានដែលកំពុងក្លាប់នេះគឺជាវិបាកនៃអកុសលដែលអំណាចចិត្តផ្លិចចិត្តអស់សតិអស់ស្មារតីបានត្រឡប់វិញអញ្ចឹងវាជាវិបាកណាសភាវៈខិតចៃវាប៉ះគ្នាជាទៀតទៅត្រឡប់ទៅបើយើងមិនយល់ធម៌នឹងទេយើងទៅខំមកខាងអាណិតមកខាងអាណិតអ្នកត្រឡប់ទៅខំអ្នកមកខាងទៀតអញ្ចឹងណាតែយើងដឹងថានេះហេតុតែចៃរបស់គេផ្លូវទៅនោះវាមិនទីនោះវាទីទីទីដល់សារអំណាចនៃចិត្តលហ័សគឺនេះអវិជ្ជាតណ្ហាឧបាទានកម្មយកក្នុងបច្ចុប្បន្នស្មារតីរលត់រលត់ចាកតាទាំងទាំងតណ្ហាទៅចិត្តទៅទេចង់លហ័សចង់លឿនទេឃើញទេលកម្មយកផ្លូវកម្មយកវងកម្មយកលៀនជាជាបិទសុខខាងប្រុងនេះនឹងមកអរជាតនាអបតិកម្មដូចខ្ញុំរាថ្មពេលស្ទាត់ទីឡានគេបានຕ້ອງឡានមួយនោះចំណាំគឺជាយើងយើងបុកឯងតមកទៅដាក់អូមិនមកវិញទេណាបើឯងយ៉ាប់អីប៉ុណ្ណោះទីឡាយកគង់ទៅដល់វត្តយកគង់ទៅដល់ទេផ្ទះនោះតែតែនឹងសឹកសំអល់វាពុះវិញជ្រុលនៃការលៀនបើថយកងទ័រទៅចាំ60ចាំ50ទៅបានអញ្ចឹងណាណាអាហ្នឹងអ្នកដែលមានអវិជ្ជាតណ្ហាបាទានតែលេះនៅខាងក្នុងហ្នឹងមើលងាយជីវិតឃើញទេព្រោះមិនស្គាល់នៅបរមត្ថធម៌មកអាចស្គួយហើយម៉ាំងប្រៅម៉ាំងកើទាំងអស់អញ្ចឹងសត្វបៈលោកសត្វថ្ងៃកាប់ខ្លួនច្បាំងខ្លួនវាយខ្លួនបណ្ដើមយុទ្ធសាស្ត្រគៀប្រឡងប៉ណ្ណឹងធ្វើបាបគ្នាទៅមុខមកប្រកាន់បកប្រកាន់ពួកនិយមពួកនេះពួកគេពួកនេះពួកអញប្រជាជនរែងទឹកណែរាប់ពាន់ម៉ឺនឆ្នាំមានតាំងអំពីបឋមចិត្តរបស់ដីមកតែសារអំណាចអវិជ្ជាតណ្ហាឧបាទានកម្មរបស់អ្នកធំរបស់អ្នកធំដោយតកងឡានដែលតអំណាចយើងមួយល្ងុកតឯងមួយប្រាថ្នាតឯងមួយចង់លៀនតឯងមួយអស់ម្លាំង
ថាម៉េចបានទៅជាមួយគ្នាថាមកវាសាងកម្មពីមុនមកជាមួយគ្នាដែរបានទៅជាឡានជួបគ្នាយល់ទេអានោះវាហេតុវិស័យចឹងហេតុវិស័យដូច្នេះលោកយាយលោកយាយត្រូវមានកូនមែនទេតែមានចៃអញ្ចឹងកូនណាដែលវាមានរូបល្អស្វាសមកចាំបញ្ញាជាវិញយើងយល់ល្អអានេះគឺសាងពីដីល្អមកប្រើចឹងណាហើយវិស័យគឺសត្វឯងកូននេះអកូនខ្វះក្រលហេងលហាមបងទៅបាត់បងទៅបាត់ជួយទៅបាត់ជួយទៅបាត់ណាទៅជួយទៅបាត់ជួយទៅបាត់ជួយទៅបាត់កុំខំវាអានេះវាជាហេតុវិស័យរបស់គេយើងវាកពៈកម្មកូនទាំងអស់ហ្នឹងមេត្តាបីតាមែនទេគឺប្រសូតបត់មកតែតែមួយទេហើយបំបាយដោះក៏ទៅដោះពីរនឹងដែរហើយហេតុអីក៏ខូនទៅខុសគ្នាយើងគិតទៅណាមកនិយាយថាខំពីអវជាតណ្ហាបាបកម្មក្នុងវិញ្ញាណរបស់កូននោះវាជាប្រចាំអញ្ចឹងមេត្តាវេទនាដូចជាផ្ទះចាំបានលោកទុកណាមានលោកទុកមេត្តាវេទនាទុកដូចផ្ទះកូនជាជ្រោកនៅអកលអលលើវាអញ្ចឹងមេត្តាវេទនាជាអ្នកបង្កើតវាតែមិនមែនបង្កើតកម្មផលរបស់វាទេយល់ទេព្រោះតែចិត្តទីអាស្រ័យរបស់វាបង្កើតរូបធម៌និមធម៌តែมันអាចទៅបង្កើតកម្មលើវាបានទេរបស់គេយ៉ាងណាយ៉ាងណាអញ្ចឹងអត់ទួមនុស្សអត់សមនុស្សចំពោះកូនទុកកូនសោកកូនមានកូនបាក់កូនកាត់យោកូនកាត់ជំនួសតបទៅណាចា៎នេះយើងរៀនហើយចៃអវធូធូនធំនេះបើគិតឃើញយ៉ាងធូនធំនេះបើអញ្ចឹងយើងឆ្នាក់ដឹកនាំទាំងអស់តាមខែអត់ប្របាដឹកនាំបានបានដឹកនាំបានទុកម្ដងដឹកនាំអ្នកបានសិនអ្នកបានទុកថ្ងៃក្រោយមកដឹកមកឯងវិញប្របាអត់ប្របាណានៅតែស្រួលណាថាម៉េចអញ្ចឹងអ្នកអ្នកធំទៅយល់ផងថាម៉េចបានជាបានធ្វើថប់ថាមកអំពីកុសលផលតបតែឋានៈមនុស្សឲ្យខ្ពស់ជាងនេះដូចលោកយាយដែលធ្វើប្រធានមកធៀបហ្នឹងមកអំពីលោកយាយសាងនៅកុសលផលនៅអបច្ចយនៈធម៌ច្រើនអ្នកណាដែលមានកិរិយាប្រព្រឹត្តឲ្យលំសូនគ្រប់ចាស់គុំសត្វជាចាធ្វើអបច្ចយនៈធម៌ច្រើនអ្នកនោះត្រូវបានធ្វើថប់យល់ទេនេះតែនឹងក្រឡានទៀតផងដោយសកលណាយ៉ាងសាស្ត្រសំវិកូនក្មេងអត់ហើយដៃទេមកបានទៅថុំបច្ច័យណាប៉ុន្តែដល់លោកសង្ឃយើងនេះហ៎ចឹងណាអបច្ច័យណាខួសពេកខុសខុសខំខោវិញតាមបានថុំទៅទៅសាស្ត្រសក់ដែរគេខ្វាយប្រគិនទឹកតែស្ទះគេសូមអរគុណបានប្រគិនលុយស្ទះគេធំអស់ស្អីក៏ស្ទះស្អីក៏ស្ទះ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 ទាំងអស់ស្ទះទាំងព្រះស្ទះទាំងបសុស្ទះទាំងគូស្ទះទាំងកបីចិត្តស្ទះទាំងអស់វណ្ណយបកុលអវណ្ណយបកុលនេះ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 ណាណាមិនមែនចេះទៅធូចេះស្ទះបានប្រសងទៅស្ទះប្រសកខុសអវណ្ណយបកុលបកុលមិនទៅគោរពមិនទៅបែងគំព្រោះអត់ដល់មកពេកពោះទៀតមរៀងដៃដប់របស់អ្នកធំទៅសំពះអ្នកតូចហាក់ដូចជាយកកំបិតទៅចឹកដើមជុំទម្លាក់ទីតោ
អ្នកទៅអនុគ្រោះគេអបច្ចាយណៈរបស់យើងអាចខ្លាចទៅជាលំពេងរបស់យើងវិញព្រះសម្មាសម្ពុទ្ធមិនចេះសំទេសនាទេមិនចេះធ្វើបរិសន្ធារៈហើយបុគ្គលមកអង្គុយទេព្រះសម្មាសម្ពុទ្ធហើយនរណាមកបញ្ជាព្រះអង្គក៏មិនបានដែរព្រោះព្រះអង្គលោកពិចារណាថាអ្នកតាតាព្រះអង្គបានស្ឡាញ់មានព្រាមមួយតោតថាព្រះនេះគ្មានអបច្ចេកណធម៌ទេគ្មានចេះគោរពព្រាមចាស់ទុំសូម្បីអ្នកដាវិដាឯងក៏គ្មាននឹងបាញ់ទុំផងបើទៅមិនកើតថ្ងៃនោះបើជន់ទុំ35ចេញថាណាណាណាស់ព្រះថាសត្វថាគុតមើលទៅក្នុងលោកទាំងទេវលោកគ្មានអណាបងថាគុតមានថាគុតទេបងទេហើយថាគុតមិនឃើញមានជនណាមួយដែលទៅថាគុតទៅស្វាត់ក្បាលជននោះក្នុងស្ទះដល់ដីយល់ទេណាឲ្យព្រះទៅស្វែងគុំក្បាលជននោះក្នុងស្ទះដល់ដីមិនធម្មតាណាព្រោះអីព្រោះប្រពុតលោកមានគុណធម៌យ៉ាងមហិមាទៅនមស្ការចំពោះអ្នកគ្មានគុណធម៌ទៅដាច់ក្បាលគ្នាមកអញ្ចឹងបានថារឿងថ្វាយអង្គមហ្នឹងអ្នកដែលមានសិលខ្ពស់ជាប្រធារៈខ្ពស់ហើយទៅបជាលោកឲ្យថ្វាយអង្គមអាហ្នឹងសុទ្ធតែរឿងដែរការមិនថ្វាយអង្គមនៅតណ្ហៃធៀបឲ្យគេគោរពហ្នឹងអាហ្នឹងវាជាសច្ចធម៌មួយនាំសុខនាំចម្រើនដល់ទៅបជាបរិយព្រះមហានន្តយើងត្រូវយល់ដល់ពុទ្ធបរិស័ទណាណាណាចាំមកថារឿងអស់ហ្នឹងត្រូវគិតឲ្យមែនតើឲ្យល្អឡំរឿងវិន័យរឿងវិន័យសពខ្មែរយើងសពថ្ងៃហ្នឹងប្រកែកខោច្បុកច្បោះច្រើនណាស់កើតប្រកែកច្រើនអូជាពិសេសប្រមហាខែទាំងឡាយនាំគេដើរខុសនាំគេដើរខុសអីបើមិនដឹងកណ្ដឹងទេខុសអីលោកទៅយើងឯនេះមិនដឹងប្រហែលស្ដាច់ពីរាជាត្រង់ឯទៅហីអាហ្នឹងវាទៅបាបមកជន់ទៀតចំពោះអ្នកមិនរាជានោះអាហ្នឹងរឿងដល់ឡាយអញ្ចឹងប្រធារៈសំពះប្រសមាសម្ពុទ្ធគោរពប្រធារៈដូចគ្នាដែលជារៀនច្បងមិនមែនទេគោរពនេះទេនេះបាបចិត្តណាបាបចិត្តតាំងមិនមែនដូចកុហកទេបបចិត្តអញ្ចឹងមកថារឿងការកបច្ច័យអញ្ចឹងបានគេនិយាយថាគោរពក៏អរង្គុលចំពោះត្រកោរៀមច្បងយល់ទេយ៉ាងណាត្រកោរៀមច្បងដែលបានកើតជាព្រះអង្គនោះអ្នកដែលគេមានអាយុច្រើនជាងវ័យច្រើនជាងគុណច្រើនជាងសិលគុណច្រើនជាងហ្នឹងដែលបានធ្វើខំបានធ្វើខំអញ្ចឹងបានថាការលើកដៃគោរពហ្នឹងជាការវានឹងคล้ายទៅជាអាននេះសនៈគឺអញ្ចឹងទីបូជាជ្រើហ្នឹងបើមានលោកក្នុងលោកសង្ឃវិញណាគឺអញ្ចឹងប្រហែលជាគេមើលឃើញអស្ចារ្យអស្ចារ្យប៉ុណ្ណឹងអញ្ចឹងអន់ទូតបូជាជ្រើបាក់ខែខែខុសវិន័យសពះក៏ខុសយកលុយក៏ខុសខុសបោកក៏ខុសទៅកើតកន្លែងខុសយល់ទេលៀនក្នុងរូបទៅកើតកន្លែងខុសខាតអត់ចំណេញទេអត់ចំណេញទេយេអញ្ចឹងអានឹងត្រូវធ្វើយើងសិក្សាទាំងអស់តាមខេតយើងបើកមើលទៅវិន័យបើកមើលទៅបើកមើលទៅ
ពីនៃពួកបព្វជិតព្រះជាម្ចាស់សាវកសម័យព្រះតបស័កស្បាយគុំមកដំណើរអង្គណាត់ស្បាយគុំទេគ្មានកពីទេមានតែព្រះហាមនេះដល់តបស័កស្បាយគុំឯងគាត់ស្បាយគុំដែរហ្នឹងវាចប់ហើយនឹងគេហៅធននឹងវាដូចតែគ្នាទេតែខ្លួនហើយអានឹងគេហៅអបច័យណាគូហេតុក្រៃពេករហូតឲ្យមនុស្សម្នាក់ម្នាក់ខ្លាយខ្លួនទៅជាខុសនេះខុសតែខ្លួនទៅជាខុសនឹងប្រយ័ត្នប្រយែងណាចឹងបានជាលោកយាយលោកយាយសើ10ឲ្យកាន់សើ30គេត្រូវគោរពគេត្រូវស្វែងគុំគេបានគឺនៅធំអញ្ចឹងអានិសង្ឃដឹកនាំធ្វើធំធំហ្នឹងគឺអនុសង្ឃការគោរពនេះណាបានធ្វើធំអញ្ចឹងធ្វើធំបានបន់ទេបានបន់បានបន់តាណាធ្វើធំសង់បំរើសាសនាយល់ទេដឹកនាំគេបំរើសាសនាតែយើងសិក្សាបរមត្តធម៌ដើម្បីកុំឲ្យកើតទុក្ខព្រោះដឹកនាំគេមិនបានណែនេះណែយល់ទេចាឲ្យស្គាល់តាមហេតុតាមវិច័យឲ្យវានៅតែកសលធម៌សុទ្ធដឹកនាំគេព្រោះនៅក្នុងលោកដឹកជាវាធំមួយដោយខ្ញុំកណាស្មារភាពចឹងអត់មានប្រាថ្នាទេបន្សាក់ដឹកនាំប៉ុន្តែកិច្ចមិនរួចវាត្រូវតែបានឯងព្រួយព្រោះហេតុវិច័យពីអតីតតតែងមកឲ្យសម្រាប់ធ្វើអញ្ចឹងឯងយល់ទេចាតែទៅខំប្រឹងសិក្សាបរមត្តធម៌ដើម្បីកុំឲ្យកើតទុក្ខព្រោះក្នុងការដឹកនាំបានទៅលើជំនាន់ម្នាក់ហើយកុំឲ្យរត់ស្មារតីនៅក្នុងសម័យដែលមានភ័យដែលត្រូវដោះស្រាយហ្នឹងណាអ្នកយកទៅសិក្សាអញ្ចឹងដល់អស់អ្នកដឹកនាំគេដាច់ខាតទៅទេទាំងគ្រូបរិញ្ញាទាំងមន្ត្រីទាំងស្ដេចទាំងសំណាច់សង្ឃរាជទាំងកម្មាវិបត្តិស្នាក់នេះស្នាក់នោះរហូតដល់មាតាបិតាបងនិងប្អូនឲ្យនឹងធំដល់អស់ទៅ